សព្វសាគុំមកកាន់វីដេអូទី2ដែលយើងនិយាយអំពី Bugatti Chiron ដោយដូចយើងបានដឹងពីវីដេអូមុនឲ្យថាកຸນលក្ខណៈក្នុងការបង្កើនកម្លាំងរបស់ Bugatti Chiron នោះគឺ Turbo Charger Turbo ថ្មីនៅក្នុង Bugatti Chiron នោះគឺធំជាង Bugatti Veyron រហូតដល់69%ដែលវាធ្វើការជាពីដំណាក់កាលហើយ Bugatti ដាក់ឈ្មោះវាជាភាសាអង់គ្លេសនោះថា Two-stage Turbocharging System គនសម្បត្តិរបស់វានោះគឺធ្វើឲ្យកម្លាំងរបស់បុគ ਤੀ ជីរុនកានឡើងដោយគ្មានការរំខានពីធូបូលេកធូបូលេកគឺជាអ្វីមុននឹងយើងដឹងអំពីធូបូលេកគឺយើងត្រូវដឹងពីដំណើរការរបស់ធូបោជាមុនសិនធូបោគឺជាគ្រឿងបញ្ជាមួយប្រើសម្រាប់បញ្ការបរិមាណខ្ចាល់ទៅឲ្យម៉ាស៊ីនវាធ្វើការដោយការយកផ្សែងចេញពីម៉ាស៊ីនហ្នឹងទៅបង្វល់ស្លាប់ចាក់ខាងផ្នែកទួប៊ីនហើយទួប៊ីនភ្ជាប់ជាមួយនឹងឡាតចម្លងចលនាទៅស្លាប់ចាក់ម្ខាងទៀតដែលគេហៅថា compressor នៅពេលដែលផ្សែងចេញពីម៉ាស៊ីនបងវល់ស្លាប់ចាក់ខាងផ្នែកទួបប៊ីនអៃវល់ហើយនោះវានឹងនាំចលនារង្វិលតាមរយៈឡាកจำลองចលនាទៅបងវល់ខាងផ្នែកកុំប្រេសស័រដែលបឺតស្រោបយកខ្ចោលមកឲ្យម៉ាស៊ីនធ្វើឲ្យម៉ាស៊ីនរបស់យើងនេះក្លាំងជាងមុនដោយសារមានបរិមាណខ្ចោលចរានជាងមុន សម្រាប់ turbo lag វិញគឺរយៈពេលដែល turbo របស់យើងនឹងអាចបង្កើនកម្លាំងចំនួនម៉ាស៊ីនឲ្យយើងនឹងតានពេលនៅពេលដែល RPM ទៀបពេល RPM ម៉ាស៊ីនទៀបមានន័យថាផ្សែងចេញពីម៉ាស៊ីននឹងតិច្ចឲ្យស្លាប turbo វាផលិតពីលោហៈវាភ្ជាប់ជាមួយនឹងឡាបចម្លងចលនាក៏ធ្វើពីលោហៈឲ្យស្លាបខាងផ្នែក compressor ក៏ផលិតពីលោហៈការរចនាធ្វើឲ្យតាក់ស្រូបយកខ្យល់ទៀតអញ្ចឹងបើសិនជាផ្សែងចេញមកពីម៉ាស៊ីនទៀប វាអាចអាចទៅបង្វល់ស្លាបចាក់របស់ធូបងឲ្យវិលភ្លាមៗបាននោះទេវាត្រូវការពេលហើយរយៈពេលដែលយើងជាន់ギアទៅស្លាបរបស់ធូបោវាអាចវិលឲ្យបងការនគម្លាំងចំនួនម៉ាស៊ីនឲ្យយើងភ្លាមៗនោះគឺគេហៅថាធូបោឡេប៊ូកាទីច្រនបានប្រើប្រាស់ដោយវិជ្ជាដែលអភិវឌ្ឍដោយក្រុមហ៊ុនប៊ូកាទី គឺមានឈ្មោះថា Two Stage Turbocharging System ម៉ាស៊ីនរបស់ Bugatti Chiron គឺមានស៊ីឡាំងចំនួន16ហើយមានធូបោចំនួន4អញ្ចឹងមានន័យថាផ្សែងចេញពីស៊ីឡាំងចំនួន4ត្រូវផ្គត់ផ្គង់ឲ្យធូបោ1តែនៅពេលដែល RPM ទៀបក្រៅ3800 RPM នោះមានតែធូបោ2ទេដែលធ្វើការអញ្ចឹងមានន័យថាផ្សែងដែលចេញមកពីស៊ីឡាំងចំនួន8គឺត្រូវបង្វិលធូបោ1 ខ្សែចរន្តជាងមុនរហូតដល់ទៅ2ដងវាធ្វើឲ្យស្លាបរបស់ធូបោនឆាប់វិលជាងមុនដែរដែលវាបងការកម្លាំងឲ្យម៉ាស៊ីនរបស់យើងនឹងตอนពេលវេលាហើយប្រសិនបើយើងបង្ការល្បឿនរបស់ Bugatti Chiron បន្ទាប់ពីវាឈប់ស្ងៀមក៏ដោយក៏កម្លាំងម៉ាស៊ីនរបស់ Bugatti Chiron នឹងកើនឡើងតាមស្នន Gear របស់យើងដោយអត់មានការរំខានពី Turbo Lag ដែរនៅពេលដែលល្បឿនម៉ាស៊ីនវាវិលលើសពី3800 RPM មានន័យថាស៊ីឡាំងនីមួយៗនឹងផលិតផ្សែងគ្រប់គ្រាន់សម្រាប់បងវិលស្លាប Turbo ឲ្យទៅប Turbo ពីរទៀត ចាប់ផ្ដើមធ្វើដំណើរការដែលជាលទ្ធផលនោះគឺ two stage turbo charged system បានផ្ដល់នូវការកើនឡើងកម្លាំងសម្រាប់ម៉ាស៊ីនដោយអាចមានការរំខានពី turbo lag និងបង្កាត់កម្លាំងតอกបានយ៉ាងខ្លាំងទោះបីជា rpm machine ទាបក៏ដោយជាទូទៅ lab ចម្លងចលនារបស់ turbo គឺវល់ច្រើនជាង100,000ជុំក្នុង1នាទីហើយលឿនរបស់វានឹងគឺលឿនជាង rpm machine រហូតដល់30ដង ខ្សែងពីស៊ីម៉ងក៏ក្តៅអញ្ចឹងមានន័យថាបើយើងមិនបានជ្រើសរើសប្រេងម៉ាស៊ីនដែលល្អស័ក្តិសមសម្រាប់ភាសិនបិយកនៅធូបោទេគឺវាអាចបណ្តាលឲ្យឡានចំឡងចលនារបស់យើងនោះសិតខូចខាតបានដូច្នេះហើយម្ចាស់រថយន្តគួរតែជ្រើសរើសប្រេងដែលមានគុណភាពខ្ពស់ហើយថ្ងៃនេះលុយខេមបូឌាសូមណែនាំនៅប្រេងម៉ាស៊ីនគុណភាពខ្ពស់របស់ប្រទេសអាល្លឺម៉ង់គឺ Liqui Moly Liqui Moly គឺជាប្រេងម៉ាស៊ីនគុណភាពខ្ពស់ដែលទទួលស្គាល់ទូទាំងពិភពលោកហើយនាំចូលប្រដាក់មកដោយ Liqui Moly Cambodia ហើយបើយើងមិនដឹងថាគួរជ្រើសរើស មួយណាដែលសាកសមសម្រាប់ម៉ាស៊ីនរបស់យើង website liquid muley អាចជួយយើងឲ្យស្វែងរកប្រេងម៉ាស៊ីនដែលសាកសមជាមួយនឹងម៉ាស៊ីនរបស់យើងបានដែលយើងថាយសម្រាប់ព័ត៌មានបន្ថែមអាចតាក់ទងបានតាមរយៈ facebook page liquid muley cambodia ផ្សែងដែលចេញមកពីធូបោត្រូវឆ្លងកាត់ស៊ីម៉ងអញ្ចឹងផ្សែងដែលចេញពីម៉ាស៊ីនអាចស៊ីខ្យល់បានរហូតដល់60000លីត្រក្នុង1នាទីនោះក៏មិនធម្មតាដែរនេះហើយទើបលោហៈធាតដែលគេជ្រើសរើសយកមកប្រើជាស៊ីម៉ងនោះគឺ titanium ដែលវាមានទម្ងន់ស្រាលក៏ដូចជា ធននិងសម្ពីតបានខ្ពស់ហើយសម្រាប់ការបំលែងផ្សែងពុលចេញពីម៉ាស៊ីន1500សេសនេះវិញគឺគេត្រូវការសម្បុកខ្ញុំឬកាតាលីករខុនເວតទ័ររហូតដល់ទៅ6ដែលក្នុងនោះមានអាពីរនោះគឺវាធំជាងកាតាលីករខុនເວតទ័រដែលបំពាក់លើរថយន្តខ្នាតមជ្ឈមរបស់យើងនឹងរហូតដល់ទៅ6ដងហើយបើយើងពង្រាតផ្ទៃ active surface របស់កាតាលីករខុនເວតទ័រទាំង6នោះវិញវាអាចលាតសន្ធឹងបានផ្ទៃកាឡារហូតទៅដល់23266ម៉ែត្រការ៉េដែលផ្ទៃ កាលានេះគឺវាធំជាងតារាងបាល់រហូតដល់ទៅ30ដងសម្រាប់បំពង់ស៊ីម៉ងរបស់រយន្តប៊ូកាទីឈិរ៉ុននេះគឺវាមានចំនួនរហូតដល់ទៅ6តែអ្វីដែលយើងអាចមើលឃើញនោះគឺមានតែ4ទេដោយសារតែរុនស៊ីម៉ង2ទៀតត្រូវបានបង្កប់នៅក្រោមបាតរយន្ត ការបងកប់ស៊ីម៉ងនៅក្នុងក្រោមបាររថយន្តបែបនេះគឺជាបច្ចេកវិទ្យាដែលគេហាមឃាត់មិនឲ្យប្រើប្រាស់នៅក្នុងរថយន្តប្រណាំង Formula 1ហើយបច្ចេកវិទ្យានេះគេដាក់ឈ្មោះឲ្យវាថា Exhaust Flow Diffuser អរគុណសម្រាប់ការតាមដានទស្សនាជួបគ្នានៅវីដេអូក្រោយ